សូមស្វាគមន៍ពុកម៉ែបងប្អូនវត្តមកកាន់ Channel នេះគណៈវិជាទាំងអស់គ្នារបស់ខ្ញុំអញ្ចឹងថ្ងៃនេះក៏ដូចជាថ្ងៃមុនដែរខ្ញុំបាននាំយកកន្លឹះក្នុងការដោះស្រាយលំហាត់ក៏ដូចជាតិចនិចក្នុងការដោះស្រាយឲ្យវាលឿនសម្បីចែកជូនដល់បងប្អូនទស្សនានិងជាល្បិចក្នុងការដោះស្រាយអូខេអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងណែនាំវិធីគុណពលលៀនអ្នកទាំងអស់គ្នាហើយខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាវិធីគុណពលលៀនដែលមាន2របៀបតែ2របៀបនោះយ៉ាងណាសូមគណនាទាំងអស់គ្នាអូខេចឹងខ្ញុំមានចំនួនលេខ3កតានឹង5បូកជាមួយនឹង6វិធីគុណពលិតដំបូងនោះគឺយើងយកលេខ3គុណជាមួយលេខ5គុណ3គុណជាមួយលេខ6ចឹង3គុណជាមួយនឹង5គឺ15បូកទុកដដែលបូក3គុណនឹង6គឺ10ប្រហែល18ខ្ញុំយកបូកគ្នាមក33អឬក៏ម្យ៉ាងទៀតយើងធ្វើតាមវិធីផ្សេងដោយរក្សា3ទុកនៅតដែលហើយយើងបើកកញ្ចក់យើងយក5បូកជាមួយនឹង6គឺ11ហើយយើងយក3គុណជាមួយនឹង11ទៅស្មើជាមួយ33គឺដូចគ្នាចម្លើយយើងដូចគ្នាអូខេចឹងចម្លើយរបស់យើងនោះគឺដូចគ្នាចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាយល់បានកាន់តែជ្រៅយើងធ្វើមួយលំហាត់ទៀត5 7បូកជាមួយនឹង8ដំបូងនោះក៏យកនឹង5គុណជាមួយនឹង10 5គុណជាមួយនឹង7គឺស្មើ35បូកទុកដដែល5បូក5គុណជាមួយនឹង8គឺ40យើងបូកទៅគឺស្មើ75អូខេចាំឬក៏អម្យ៉ាងទៀត5កតាជាមួយនឹង7បូកនឹង8គឺស្មើ5កតាជាមួយនឹង15 5កតាជាមួយនឹង15អញ្ចឹងយើងអាចសរសេរបានថា75យើងគុណទៅណាអូខេដូចគ្នាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បងប្អូនដែលមកតបមកចុច Subscribe នៅ Channel របស់ខ្ញុំសូមជួយចុច Subscribe នៅ Channel របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗសូមអរគុណ